បាទអាយអាទឿលុតបាំងទឿលុតបាំងទឿបាទបង14ណាអាសាត្រៀមអេសាច់សាច់សាច់ បងលុយ កាប់ហ៎ លុយ លុយហ៎ ចាញ់បាញ់ ម៉ាន15000ហ៎ 15 15000បងហ៎អូគ្រូបង ចុះស្អាតនេះគេ ស្អែកស្អែកមកពីព្រឹកទៀតស្អែក ណាលុយ ហ៎ ណាលុយ ទៅឆ្នាំបាល់មែន ចា នេះលុយឆ្នាំបាល់ហ่ะ ពួកឯងទៅមកពួកឯងខឹង ហ្នឹងអត់អីទេតាមបងឯងអត់ចេះខុសមែនណាគាត់តាមបងភ្លឹមលេងបាល់ឆ្នាំដល់ឯងមើលតែបាន10000បាន15000 លុយដើម ហ៎ លុយដើម លុយដើមអូន100,000ហ្នឹងមែន ចា នេះលុយដើមដល់អូន100,000ទិញមន់ទិញអីផ្លែឈើសែន ធ្វើតាមតអញទៅយល់ទេ មិនហ្នឹងហូទុកចិត្តបានណាស់ហ្នឹង អានេះចាតាទីកាប់ណាតាទីកាប់ នេះអាតាតិកាប់ហេ អូអានេះពងគុណគ្រូពងគុណគ្រូ ពីពង ពីពងគុណគ្រូ អើមកមកមក អែមិនមកអាតាទីកាប់ ធ្វើម៉េចធ្វើម៉េចបាយបន់ឲ្យឲ្យធ្វើម៉េចឲ្យបាំងជាប់ស្នែងក្បីវាណា អើយស្នែងក្បែរនេះប្រពន្ធណាប្រពន្ធណីអាឯងដឹងទេតាអញអញម៉ាត់ស្ដាំឯងឆ្វេងអាអាណាបាំង អានេះអាអាទឿ អាទឿបាំងមែន បាទ អាទឿបាំងមែនអាខំបងទេទឿហើយបាំងកាន់ធូប3 មកចឹង ដាក់ស្នែងហ៎អានោះស្នែងស្នែងពីរ ស្នែងលេខបីហ៎ អឺស្នែងពីរសងខាងក្បាលមួយទៀត អូឡើង មកកណ្ដាលមុខ ត្រូវត្រូវ នេះដែរ ជាទៅបង្ហួរ កាន់ធូប3ឯងបាំងអានេះឯងឆ្វេងឆ្វេងកាន់ធូប2 ពីរពីរ អញស្ដាំកាន់ធូប2ដែរហ្នឹងឥឡូវកូនចៅមួយសែននេះកូនចៅមួយសែនតារាងបាល់នេះ បាទ ចឹងអាយ៉ាហ្នឹងកូនចៅចាញ់ច្រើនណាចឹងឥឡូវកូនចៅសុំមួយសែន សុំមួយសែន ថាមកជួយកូនចៅមកថាពួកអស់ហ្នឹងវាលោតវាយស្វិសវិញថាលោតវាយស្វិសលោតខ្វាច់ទៅជំនាញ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  ជំនាញទាញជើងវាវិញ ជំនាញទាញ ជាជើងវាតម្លាក់វិញហ្នឹងហ្នឹង បើថាវាបាំងវិញបើថាវាបាំងវិញ បាំង វាបើកស្នែងក្បីឲ្យវាចេញមករួមស្នែងប្រប៉ែ ហ្នឹង បើថាវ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 ែងលោតគប់ចេះធ្វើម៉េចកាច់ឲ្យវាដៃកញ្ញងនេះដៃកញ្ញងនេះ កាច់កញ្ញងវិញ ដៃកញ្ញងកញ្ញងទៅវាមាត់ចេះវាលេងធ្វើរយការដែរ អូខេអូខេ ធ្វើរយការដែរធ្វើម៉េចចាប់គួយលើសលើសគេមកយ៉ា ហើយសំខាន់ធ្វើម៉េចឲ្យស្នែងក្បីបាំងមកធំ ស្នែង នេះ ក្បីធំធំមកចាប់គូឲ្យលើសគេអាគូយើងធ្វើម៉េចឲ្យយើងយើង10គេ7ឡានហើយ បាទឲ្យឲ្យវាយមកបាំងតបបាំងតបស្នែងក្បីយើង ម៉ាំងម៉ាំងស្នែងក្បីអាទឿ ហ្នឹងហ្នឹង ម៉ាំងស្វេស្វេស្ដាំស្វេស្ដាំស្វេ បាំងស៊ីពីបាំងស៊ីពីហ្មងគូចាប់គូចាប់គូ បីបីស្មើបងឯង អូបាយធំធំហ៎ ធំណាស់នេះទូចមួយបងឯងប៉ុណ្ណានេះ មកមៀតមើលមៀតថ្ងៃមើល បាយបីហ្នឹងហ៎ បីនេះបីនេះ បីណា តែបើកបាំងអាទូចនេះ បើបាំងបើបាំង អូបងណៃក្បីធំហ៎ មកលេងមកមក ធំហ៎បី បីណាបីណាណាណាប៉ាសេបងឯងណាបងឯងណាប៉ាសេមួយទៀតមកបងឯង ដល់ណាគេប៉ាសេមកចូលបីបីហ្នឹងមក ចូលចូលចូល ចូលចូល មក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 ចូលចូលចូល ពីរោកហ៎ ទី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 អានេះស្ពឹកស្ពឹកមែនអាងួតនេះបាទហើយអាអាទឿលុតបាំងអាទឿលុតបាំងអាទឿហេជាប់ហេ បាំងអានេះធំមកវើយ ចូលនេះ ចុះឯងបាំងឲ្យធំហ្នឹងមិញបាំងឲ្យធំហ៎ តែពិតបាំងវាទួយទេប៉ុន្តែជំនាញជំនាញតារាងជួយ ជំនាញជួយ វាពេលមុនស្នែងប្រប៉ែដល់ពេលនេះវ៉ាប់ស្នែងក្បី ចូលមកចូលចូលឡើយមិញ បងអើយចំចូលបងបាំងហែងធំនេះហើយបាំងហ៎ អានេះលូតវាចង់ចាញ់2ម៉ែត្រ អឺអានេះចង់លុតផុតជើងទៀតមិញ ណាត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 ា បាទបាទបាទ អ្នកក្លុកលេងទៅខ្ញុំក្លុកមែនខ្ញុំក្លុកទីក្រុងក្លុកណាបាខ្ញុំក្លុកប៉ះខ្ញុំខ្ញុំឲ្យទៅមុនអ្នកខ្ញុំរំមិនខ្ញុំទៅអ្នកព្រឺរកលុយយើងទៅ បាទបង14ណាអាសាត្រៀមអេសាច់សាច់សាច់ អត់បាន 1 2 3អេ បងលុយ កាប់ហ៎ លុយ លុយហ៎ ចាញ់បាញ់ ម៉ាន15000ហ៎ 15 15000បងហ៎អូគ្រូបង ចុះនេះស្អាតនេះគេ ស្អែកស្អែកមកពីព្រឹកទៀតស្អែកហ៎ បាទតែនេះស្អាតនេះគេ អានេះអូកុំចេះ អូ ចេះដឹងអាហ្នឹងគេគេសែនរបស់គេទេ យកមកតិចបាំងសង បងគូនឹងមកពីព្រឹកទៀតទេហ៎ បាទ មកយើងផឹកទេណា លេហ៊ីហើយលេហ៊ីហើយលេហ៊ីហើយ ខ្លាចខ្លាចបាទទៅចែកលុយគ្នា ចែកអីចាំទៅលេងនៅផ្ទះយើងជុំគ្នាហ្មង បាទចាំចែកគ្នាជុំ នេះលេងបកបកមួយមាន់តាជំនាញជំនាញតាហើយកូនចៅសុំបកបក ថ្ងៃនេះកូនចៅសុំស៊ីមួយថ្ងៃទៀតហើយអញ្ចឹងណាបើថាថ្ងៃក្រោយមានគូស៊ីទៀតបញ្យោសពមកបញ្យោសពមកខ្ញុំមកសែនគូខ្វៃមកថាក្រោយលីងលុយធំ គូធំ60,000ទៅលេងគេស្បិតផ្ទះហាមហាមបកបកហ្នឹង មកជឿបាទហេ ផឹកបាត់ថ្ងៃបាត់ស្មានឹងមិនទាន់មកផ្ទះទៀតណាមួយថ្ងៃហ៎មួយថ្ងៃហ៎យកលុយ100000 100000 100000ទៅអាបាល់ហ្នឹងតែគ្មានឃើញឈ្នះស្អីទេសិតគិតស៊ីនមកហើយហ៎ចូលផ្ទះហើយហ៎ ឈ្នះតា ណាលុយវិញ ហ៎ ណាលុយ លេងឆ្នាំនឹងប៉ៅថ្ងៃណាប្រៃឈ្នះហើយនេះថ្ងៃណាឈ្នះឈ្នះហើយមកមកដាក់មាន់ដាក់ដាក់គេស្បិតយើងមកដកលេងដកអីមកស៊ូតស៊ូតមក យើស្បាដៃឯណោះសិតមន់ស្ងោផ្លែឈើហ្គេមស្បឺរហ៎ លេងសិតគេស្បិតម្នាក់ពីរកំប៉ុងមួយបងធោះតាមបងតា ណាលុយ ហ៎ ណាលុយ លើឆ្នាំបាល់មែន ចា នេះលើឆ្នាំបាល់ហ่ะ យកខ្លួនឯងទៅមកខ្លួនឯងខឹង ហ្នឹងអត់អីទេតាមបងឯងអត់ចេះខុសមែនណាគាត់តាមបងភ្លឹមលេងបាល់ឈ្នះដល់ឯងមើល ឈ្នះថ្ងៃនេះឈ្នះ ណាលើឆ្នាំបាល់ឆ្នាំបាន10000បាន15000 ប្រាប់មក លុយដើមលុយដើម លេខដើមអូន100,000ហ្នឹងមែន ចា លេខដើមទៅអូន100,000ទិញមន់ទិញអីផ្លែឈើសែនសែនរៀលប្រា ចាក់បា15000យកលុយទៅទិញមន់ទិញផ្លែឈើទិញហ្គេមស្បឺតនឹងអស់100,000 បើអត់ទិញសែនមិនឈ្នះទេ អានេះគេសែនអូននេះកុំឲ្យចាញ់ទៀតហើយកុំឲ្យចាញ់ទៀត15000គាត់បានដែរ ក្បាល15000ទៅអស់ទៀត ទៀត សំខាន់មិញគាត់ទៅសែនពឹបមកបាំងស្នែងបីបាំងជាប់ អានោះក៏លូតវាយស្វីគាត់រត់លូតពាក់លូតពាក់ ជំនាញតារាងចាប់ទាញជើងវាលោ ស្បាយណាស្បាយណា អត់សុបាយទេ លុយ ទៅឈ្នះ 100,000យកទៅប្រហិនប៉ុណ្ណឹងស្បាយណា ឈ្នះមិនស្បាយ អត់ខ្វល់ទេលុយ100,000ខ្ញុំយកឲ្យខ្ញុំវិញភ្លាមកាញ់និយាយហើយតែថាឲ្យលុយវិញខ្ចីតែខ្ចីទៅលេងបាល់តែឥឡូវនេះបានតែ15000ឯងហើយយកលុយទៅទិញអស់ហើយហ្នឹង100,000នេះបានស្អីខ្លះមើល នេះបានមន់ បានមន់ ខ្ញុំមិនដឹងមិនទេធ្វើមិនក្រោយឲ្យបានលុយខ្ញុំ100,000វិញមួម៉ៅហ្មងបើបានលុយ100,000ឲ្យខ្ញុំទេថ្ងៃក្រោយកុំសង្ឃឹមថាបានទៅលេងបាល់នឹងទៀតណាធ្វើមិនរកលុយ100,000ខ្ញុំ ខ្លួនឯង ពួកខ្ញុំហ៎ ខ្លួនឯងសំដីចច្រិចដែរហ្នឹង កាចតែអញ្ចឹងទេមិនអីទេកុំវល់កុំខ្វល់សំខាន់នេះឈ្នះបានបាន តែនេះបានបានគុណគុណគុណស្រ័យអញឯងយល់អត់អញថាមុនអាគុំអីគុណគុណសំណាយកឲ្យគេហ្នឹងអាជំនឿឲ្យជឿទៅយល់អត់យើងទៅសែនសុកឲ្យគេមកហើយយល់ទេតារាងបាល់គេមានជំនាញគេត្រឹមត្រូវតែធ្វើដូចអញ កុំឲ្យអត់ឈ្នះទៀតណាមិញ អត់មិនឈ្នះមិនឈ្នះ ណាលេងលេងលេងផ្លូវមួយលេងផ្លូវមួយ ខំអញចេះចេះចេះមានក្បួនណាចេះក្បួនណាតាអញប្រាប់តា តាមឲ្យប្រាប់ ពីដើមតាអញក៏ថាឯងឯងនេះគាត់ជំនាន់គាត់ហ្នឹងកាប់មុតដុំឆេះក្របផ្លោងហើយតែបាញ់ខុសគាត់មានត្រូវទេ អូគេធ្វើត្រូវវិញមន់ណាអាមន់សុំបកបកឆ្ងាញ់ណា ចឹងលេងបាងឲ្យឃើញយើងសែនទៅយល់ទេឲ្យឃើញយើងដាក់ជុកខ្វៃជុកអីទៅអែមចាក់ចាក់អែម មួយទៀតមួយទៀតមួយទៀត